ហើយត្រូវផ្ដន់ទីតោដោយប្រហារជីវិតនោះចាប្រហារជីវិតដាច់កពីការបាត់ហើយសុខចិត្តឃើញតាមរយៈចាចឹងចឹងគេប្រហារជីវិតគឺគេកាត់អត់កណាប៉ុន្តែនេះគឺដុតទៅនោះហើយដុតលើដុតលើលើចាប្រភពកដាបានបន្តវិធានចាប់តាំងពីឡើងស្នងណៃឪពុកដែលស្លាប់ទៅកាលពីជាង3ឆ្នាំមុនលោកគឹមចំអន់បានកាត់ទោសប្រហារជីវិតយ៉ាងហោចណាស់12អ្នកដែលសារតែអ្នកទាំងនោះត្រូវលោកគឹមចំអន់យកឃើញថាគំរាមកំហែងព្រះសាប្រកោគឹមឬជាអ្នកមានផែនការកបជាដើមចាចាលោកអូសេនហុនអនុប្រធានសន្តិសុខសាធារណៈកូរ៉េខាងជើងត្រូវបញ្ជាពីលោកគឹមចុងអ៊ុនឲ្យនាំទៅប្រហារជីវិតដោយដុតនឹងភ្លើងហើយបន្ទាប់ពីការស្លាប់សាកសពបន្ត្រីរូបនេះត្រូវយកទៅឲ្យធ្វើជាចំណីសត្វចំណីសត្វចាពិតជាសាហាវខូខើមែនតើចាត្រូវតែជើងតើតោងទៅនឹងខាងនេះក្រែងខាងជើងចាពីខាងជើងចាអឺប្រហារជីវិតទាំងនោះទឹកនឹងភ្លើងភ្លើងទៅសាក់សងសាក់សងទៅពេលយកឲ្យសាក់ឲ្យសាក់ស៊ីឲ្យសាក់ញ៉ាំសាក់ញ៉ាំមកចាចាអូខេឥឡូវនេះអ្នក